បងប្អូនមួយចំនួនគាត់បានតំណាក់តំណងមកហើយសួរខ្ញុំថាតើសត្វល្អិតពពួកតកៅយោតងពពួកតកៅហ្វូងដែលវាស៊ីបំផ្លាញដំណាំបន្លែពពួកស្លឹកហ្នឹងត្រូវកម្ចាត់បែបណាទើបមានប្រសិទ្ធភាពល្អអញ្ចឹងខ្ញុំជម្រាបជូនបងប្អូនថាទីមួយបងប្អូនត្រូវមើលថាតើកម្រិតនៃការកើតហ្នឹងកម្រិតណាបាទតិចឬក៏ច្រើនបំផ្លាញហ្នឹងវាធ្ងន់ធ្ងរនៅបើសិនវាទៅបំផ្លាញដំបងទេបាទយើងអាចរកថ្នាំដែលមានប្រសិទ្ធភាពទៅលើតកៅហ្នឹងយើងទៅបាញ់តែម្ដងពីរដងទៅវាអស់ហើយអញ្ចឹងណាបាទប៉ុន្តែបើសិនជាក្នុងករណីវាផ្ទុះខ្លាំងមែនទែនអញ្ចឹងយើងត្រូវពិភាក្សាគ្នាបន្ថែមព្រោះអីថ្នាំមួយចំនួនមិនប្រកាសថាបាញ់ម្ដងឬពីរដងហ្នឹងមានប្រសិទ្ធភាពទេបាទហើយមួយទៀតជួនកាលបងប្អូនបាញ់ថ្នាំច្រើនដងហើយដល់ពេលដែលយើងត្រូវចាត់វិធានការកម្ចាត់ហ្នឹងយើងបាញ់ប្រើសារធាតុដដែលឬក៏យើងប្រើបរិមាណមួយដែលវាអត់គ្រប់វាធ្វើឲ្យតកៅហ្នឹងវាធន់វាស្មនឹងថ្នាំហ្នឹងកាន់តែខ្លាំងធ្វើឲ្យយើងពិបាកក្នុងការកម្ចាត់ដែរបាទអញ្ចឹងបងប្អូនអាចមើលទៅតាមការចាត់ស្ដែងបើសិនជាយើងប្រើថ្នាំច្រើនមុខហើយមិនមានប្រសិទ្ធភាពតែយើងពិភាក្សាជាមួយអ្នកបច្ចេកទេសច្បាស់លាស់ហើយយើងជ្រើសរើសថ្នាំដែលមានប្រសិទ្ធភាពខ្លាំងទៅលើការកម្ចាត់ពពួកតកៅហ្នឹងបាទ